បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីត្រណម9យ៉ាងកុំធ្វើឲ្យសោះក្នុងកំឡុងថ្ងៃចូលឆ្នាំចិនបើមិនចង់ខាតលៀបពិធីបុណ្យចូលឆ្នាំចិន2021ឈានមកដល់ឆាប់ៗនេះហើយតើបងប្អូនដែលជាប់ខ្សែស្រឡាយចិននិងអ្នកនិយមសែនចូលឆ្នាំចិននៅកម្ពុជាបានត្រៀមរណ្ដាប់រណ្ដាសែននិងយល់ដឹងពីត្រណមសំខាន់សំខាន់ក្នុងថ្ងៃចូលឆ្នាំចិនខាងមុខនេះហើយឬនៅបើមិនទាន់ដឹងក៏កុំបារម្ភព្រោះថ្ងៃនេះយើងនឹងលើកត្រណម9យ៉ាងដែលជៀសវាងធ្វើក្នុងកំឡុងថ្ងៃសែនចូលឆ្នាំចិន2021នេះដែលមានដូចជាទី1កុំបោសសម្អាតផ្ទះរហូតដល់ថ្ងៃទី5លោកអ្នកចាំបាច់ត្រូវបោសសម្អាតផ្ទះឲ្យបានមុនថ្ងៃចូលឆ្នាំចិនរហូតពេលចូលឆ្នាំចិនមកដល់គឺដាច់ខាតកុំបោសផ្ទះឲ្យសោះព្រោះបើតាមជំនឿចិនគេយល់ថាដូចបោសលាបសំណាងចេញពីផ្ទះអញ្ចឹងហេតុផលមួយវិញទៀតនោះយើងក៏បានសម្រាកកម្លាំងផងដែរអំឡុងពេលចូលឆ្នាំទី2ហាមទៅលេងផ្ទះអ្នកដតីនៅថ្ងៃទី3ថ្ងៃទី3គឺជាថ្ងៃហាមឃាត់មិនអាចទៅលេងផ្ទះអ្នកដតីបានឡើយអ្នកមិនត្រូវដើរហើរផ្ទះអ្នកដតីទេព្រោះថ្ងៃទី3ជាថ្ងៃឈីកូរីឬជាថ្ងៃឆ្កែក្រហមឬថ្ងៃមាត់ក្រហមយោងតាមវប្បធម៌ចិនថ្ងៃមាត់ក្រហមនេះគឺងាយបង្កជម្លោះឬវាយតប់គ្នាហើយបើជួបឆ្កែសម្បុរក្រហមក៏ជួបរឿងស៊យដែរព្រោះបើតាមជំនឿចិនឆ្កែក្រហមគឺតំណាងឲ្យព្រះកំហឹងទី3កំបិតទ្វារឬបង្អួចត្រូវបើកទាំងអស់នៅថ្ងៃទី1ប៉ុន្តែណាបើតាមជំនឿចិនរាល់លៀបសំណាងទាំងអស់គឺត្រូវការច្រកចូលដើម្បីបង្កើនសំណាងរុងរឿងដូច្នេះអ្នកដាច់ខាតមិនត្រូវបិទទ្វារឬបង្អួចឡើយគឺគួរបើកទ្វារបង្អួចចោលទាំងអស់4កុំបោកគក់ខោអាវការបោកគក់ខោអាវនៅថ្ងៃទី1និងថ្ងៃទី2នៃបុណ្យចូលឆ្នាំចិនត្រូវជន់ចិត្តចិនចាត់ទុកថាសោយព្រោះពីថ្ងៃនេះគឺជាថ្ងៃកំណត់នៃព្រះគង្គាដូច្នេះប្រជាជនចិនគេមិនបោកគក់ខោអាវកំឡុងថ្ងៃនេះទេព្រោះគេយល់ថាជាការប្រមាថដល់ព្រះគង្គា5កុំញ៉ាំបបរកុំញ៉ាំបបរនៅព្រឹកថ្ងៃដំបូងនៃចូលឆ្នាំចិនអ្នកប្រហែលជាឆ្ងល់ហើយថាហេតុអ្វីបានជាមិនអាចញ៉ាំវាបាននៅពេលព្រឹកដំបូងនៃបុណ្យចូលឆ្នាំចិននោះគឺដោយសារតែប្រជាជនចិនយល់ថាបបរគឺជាអាហារសម្រាប់អ្នកក្រ6ហាមជូនអាំងប៉ាវដាក់ចំនួនលុយសេសនៅពេលឲ្យអាំងប៉ាវទៅកាន់នរណាម្នាក់ត្រូវចាំបាច់ប្រកាន់ខ្ជាប់នឹងលេខគូចនិចរឹតតែប្រសើរនោះគឺចំនួនលុយគួរចាប់ផ្ដើមពីកញ្ចប់ដោយលេខ8ព្រោះប្រជាជនចិនយល់ថាវានឹងរឹតបង្កើនសំណាងសម្រាប់អ្នកទី7កុំជុំបើតាមជំនឿរបស់ប្រជាជនចិនគេយល់ថាការយំនៅចូលឆ្នាំគឺនឹងនាំមកនូវសំណាងអាក្រក់ដូច្នេះអ្នកចូលកុំយំហើយអ្នកក៏គួរជៀសវាងធ្វើឲ្យក្មេងៗបាទជៀសវាងធ្វើឲ្យក្មេងៗយំក្នុងកំឡុងថ្ងៃចូលឆ្នាំចិននេះផងដែរបាទទី8កុំកក់សក់ឬកាត់សក់ជាភាសានៅប្រទេសចិនក្បាលមានន័យថាជាការចាប់ផ្ដើមដូច្នេះអ្នកត្រូវតែបានណែនាំនឹងគួរកាត់ឬកក់សក់នៅថ្ងៃទី2នៅពីថ្ងៃដំបូងនៃបុណ្យចូលឆ្នាំចិននោះឡើយប្រសិនបើអ្នកចង់បានការចាប់ផ្ដើមមួយដ៏ល្អទី9ជៀសវាងពណ៌សនិងខ្មៅបុណ្យចូលឆ្នាំចិនអ្វីៗគឺសំខាន់ទៅលើពណ៌ហើយពណ៌ដែលនាំមកនៅហុងស៊ុយនោះគឺត្រូវតែជាពណ៌ភ្លឺឆើតនិងក្រហមចំណែកឯការស្លៀកពាក់ឈុតសនិងខ្មៅគឺពាក់ព័ន្ធនឹងការកាន់ទុក្ខដូច្នេះអ្នកត្រូវជៀសវាងដាច់ខាតពណ៌សនិងខ្មៅនៅថ្ងៃបុណ្យចូលឆ្នាំចិន
បាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាត្រណមទាំង9ដែលយើងគួរតែជៀសវាងធ្វើនៅក្នុងកំឡុងថ្ងៃសែនចូលឆ្នាំចិន2021នេះបាទមានដូចជាទី1គឺការបោសសម្អាតផ្ទះបាទរហូតដល់ថ្ងៃទី5បាទទី2គឺហាមទៅលេងផ្ទះអ្នកដទៃបាទនៅថ្ងៃទី3ទី3កំបិតទ្វារឬបង្អួចបាទត្រូវបើកទាំងអស់នៅថ្ងៃទី1ទី4គឺកំបោរគក់ខោអាវទី5កុំញ៉ាំបបរទី6ហាមជូនអាំងប៉ាវដាក់ចំនួនលុយសេះបាទទី7កុំយំទី8គឺកុំកក់សក់ឬក៏កាត់សក់នៅថ្ងៃចូលឆ្នាំចិនបាទទី9គឺជៀសវាងអាវជៀសវាងនៅការសេះសម្លៀកបំពាក់ពណ៌សនិងពណ៌ខ្មៅបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា